សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមកទៀតហើយលឺភ្លេងអត់បានមកលើកនេះអូនច្រៀងបន់ចង់សុំ Wifi ឃើញលុយពេញដល់ថ្នាក់តនច័ន្ទសីមាលន់មាត់បែបនេះថាចាថាតើម្ចាស់បតបាននិយាយបែបណាក្រោយពេលដែលប្អូនស្រីយកទៅច្រៀងរាំយ៉ាងគួរឲ្យស្រឡាញ់នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា កាលពីថ្ងៃទី26ខែតុលាឆ្នាំ2020តើបកន្លងទៅថ្មីថ្មីនេះគេប្រទះឃើញហ្វេសប៊ុកមួយមានឈ្មោះថាអូនមុំបានបង្ហោះវីដេអូមួយពីក្មេងស្រីម្នាក់ដែលច្រៀងបន់ពឺតពឿនដល់ថ្នាក់ធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងសឹងតែមិននឹកស្មានដល់ថែមទាំងមានការសេចក្តីរំលែកតគ្នាយ៉ាងច្រើន នៅមិនទាន់អស់ទេស្រាប់មកដល់ថ្ងៃទី5ខែវិច្ឆិកា2020ទៅកន្លងផុតទៅនេះគេប្រទះឃើញក្មេងស្រីរូបនេះលេចមុខសារជាថ្មីទៀតដោយច្រៀងបទពីរោះៗជាច្រើនក្នុងនោះគ្រប់គ្នាក៏បានចាប់អារម្មណ៍ចំពោះក្មេងស្រីម្នាក់នេះផងដែរដែលបានច្រៀងចង់សុំ Wi-Fi ដែលជាសំនៀងដើមរបស់តារាចម្រៀងខេមនិងតនច័ន្ទសីមាមើលទៅកាយវិការនិងទឹកមុខសំអើយសំ សូមបីតែតនច័ន្ទសីមាក៏លាន់មាត់ថាមានដងឆ្លាតគូឲ្យស្រឡាញ់ម្យ៉ាងវិញទៀតសូមបីតែប្រិមត្តទូទៅក៏និយាយដែរថាគូឲ្យស្រឡាញ់ណាស់ឆ្លាតម្ល៉េះចេះណាស់ច្រៀងពីរោះដូចអូនដែរចាអូនតូចរូបនេះលេចមុខម្ដងទៀតហើយជាមួយនឹងការច្រៀងរាំបទចង់សុំ Wi-Fi របស់កញ្ញាតនច័ន្ទសីមា មួយបាត់នេះកាន់តែគួរឲ្យស្រឡាញ់ថែមទៀតក្រុមមិត្តក្រុមមើមខ្លាំងមែនតើដល់ថ្នាក់ម្ចាស់បនតនច័ន្ទសីមាក៏មិននៅស្ងៀមបានសែវីដេអូប្អូនរួចនិយាយថាមានដងឆ្លាតគួរឲ្យស្រឡាញ់ជាការពិតណាស់កាលប្អូនច្រៀងបទរបស់លោកខេមរៈស្រីមុនពឺតៗម្ចាស់បតក៏មិននៅស្ងៀមបានសរសើរប្អូនពេញពេញមាត់ផងដែរចាតើបងប្អូនយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងប្រាក់រៀលខ្មែរចំនួន2ដើមត្រូវបានលោកយាយម្នាក់សន្សំបានរក្សាទុកមិនចេះទិញបើយោងតាម Facebook មួយមានឈ្មោះថាអ៊ុំម៉ាឡាបានបង្ហោះរូបភាពជាច្រើនសន្លឹងរបស់លោកយាយម្នាក់ដែលគាត់ពិតជាពូកែរក្សាទុកលុយរបស់ខ្មែរកាលពីចំនួនដើមខ្លាំងណាស់ ក្នុងនោះម្ចាស់ហ្វេសប៊ុកមួយនេះបានសរសេរបញ្ជាក់ថាសូមសរសើរលោកយាយដែលបានរក្សាប្រាក់បានយ៉ាងច្រើនហើយល្អល្អទៀនទុកឲ្យក្មេងៗចំនួនក្រោយបានស្គាល់ថាប្រាក់រៀលពីដើមវាយ៉ាងម៉េចកុំស្ដាយថ្មអីចែកគ្នាមើលផងក្រែងថាមិនបានដឹងចំណែកកាលពីពេលកន្លងទៅគេក៏ប្រទះឃើញក្នុង Facebook របស់ប្អូនស្រីម្នាក់មានឈ្មោះថាម៉ារឌីរីហ្គិន បានបង្ហោះរូបលុយពីចំនួនដើមជាច្រើនដែលលោកយាយរបស់គាត់ខិតខំរក្សាទុកបានយ៉ាងច្រើនដែលធ្វើឲ្យមហាជនទូទៅមានការភ្ញាក់ផ្អើលនិងមានការសេះជាហូហៃព្រោះមានអ្នកខ្លះមិនដែលបានឃើញរូបលុយបែបនេះសោះពីមុនមកជាពិសេសក្មេងៗចំនួនក្រោយតែម្ដងដោយនៅក្នុងនោះប្អូនស្រីម្នាក់នេះបានបញ្ជាក់ថាលោកយាយម៉ែចាស់ ខ្ញុំគាត់ខិតខំថែរក្សាប្រាក់រៀលខ្មែរមួយដុំនេះឆ្លងកាត់ច្រើនសម័យកាលនិងឧបសគ្គជាច្រើនដែលខ្ញុំគិតមិនដល់ថាគាត់អាចរក្សាទុកបានដោយរបៀបណានោះព្រោះកំឡុងពេលនោះគាត់ក៏បានឆ្លងកាត់សង្គ្រាមក្នុងសម័យខ្មែរក្រហមចៅសូមអរគុណលោកយាយខ្លាំងណាស់ដែលបានអភិរក្សប្រាក់រៀលខ្មែរមកដល់ពេលនេះឲ្យក្មេងៗជំនាន់ក្រោយៗដូចជារូបចៅបានស្គាល់ ប្រាក់រៀលខ្មែរសម័យសង្គមរាជនិយមឆ្នាំ1965ប្រាក់រៀលខ្មែរសម័យសង្គមរាជនិយមឆ្នាំ1965ដល់70ប្រាក់រៀលខ្មែរសម័យសង្គមរាជនិយមឆ្នាំ1964ដល់70សម័យខ្មែរសាធារណរដ្ឋឆ្នាំ1976សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជា1979 សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជា1987ចែករំលែងសម្រាប់ក្មេងជំនាន់ក្រោយដែលមិនធ្លាប់បានឃើញផងចាមិនសរសើរមិនបានលោកយាយម្នាក់ខិតខំសន្សំ
ប្រាក់រៀលខ្មែរតាំងពីចំនួនដើមគឺជាច្រើនសម័យកាលមកហើយបងប្អូនហើយក៏មានអាយុកាលយូរណាស់មកហើយលោកយាយក៏បានសន្សំដើម្បីទុកឲ្យកូនចៅចំនួនក្រោយបានឃើញក៏ដូចជាស្គាល់នៅប្រាក់រៀលខ្មែរយើងថាតើចំនួនមុនវាមានរូបរាងបែបម៉េចសរសេរបែបម៉េចនោះយើងឃើញថាពិតជាប្លែកមែនទែនហើយក៏ស្អាតស្អាតទៀតបងប្អូន នាងខ្ញុំក៏មិនដែលឃើញប្រាក់រៀលខ្មែរតាំងពីចំនួនដើមដែរបងប្អូននេះគឺជាលើកទី1ហើយពិតជារំភើបចិត្តមែនទែនដូច្នេះសូមបងប្អូនជួយแชร์ទាំងអស់គ្នាដើម្បីជួយគាំទ្រប្រាក់រៀលខ្មែរយើងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា